បាទសូមគោរពនិងជម្រាបសួរបងប្អូនពុកម៉ែសូមស្វាគមន៍មកកាន់ Channel អៀងសរិនហើយថ្ងៃនេះត្រឡប់មកជួបគ្នាសាជាថ្មីទៀតហើយបងប្អូនណាជាមួយនឹងសាច់រឿងថ្មីហើយសាច់រឿងថ្មីនេះគឺចង់និយាយអំពីលោកអាចារ្យម្នាក់ដែលគាត់នៅនឹងខាងភ្នំបាណន់ណាណាគឺលោកអាចារ្យនោះគឺមានខាងមន្តអាគមខ្លាំងពូកែហើយជាពិសេសនោះគឺគាត់ពូកែផ្សំថ្នាំឱសថបុរាណតែម្ដងដោយបានដឹងពីលោកតាម្នាក់ដែលឈ្មោះថាលោកតាលេងលោកតាលេងគាត់បានរៀបរាប់ប្រាប់ខ្ញុំថាគាត់កាលនឹងជំនាន់គាត់ហ្នឹងណាគាត់ថានៅក្មេងដែរដោយសារតែលោកអាចារ្យម្នាក់ហ្នឹងឈ្មោះថាលោកអាចារ្យអូលោកអាចារ្យអូគាត់បានបួសរៀនទៅហើយគាត់ក៏ចេះនឹងប្រភេទបាទរោគអសត់បុរាណនិងមន្តអាគមជាច្រើនដោយបានលោកតាម្នាក់ដែលគាត់គង់នៅនឹងលើភ្នំបាណន់ហ្នឹងណាគឺគាត់បានបង្ហាត់បង្រៀនគាត់ថាខ្លាំងបកកាយណាគ្រាន់តែគាត់ហ្នឹងក៏បានយកថ្នាំអសុទ្ធបរាហ្នឹងយកមកលក់បន្តដែរអញ្ចឹងហើយណាកុំឲ្យខាតពេលយូរយើងចូលទៅស្ដាប់សាច់រឿងហ្នឹងតែម្ដងតែមុននឹងចូលទៅដល់សាច់រឿងណាខ្ញុំបាទក៏សូមចិត្តបងប្អូនដែរសូមជួយចុច Subscribe និងបើករូបកណ្ដឹងម្នាក់មួយផងដើម្បីលើកកម្លាំងទឹកចិត្តឲ្យខ្ញុំបាទបន្តធ្វើវីដេអូចែកជូនពុកម៉ែបងប្អូនស្ដាប់សឹងតែបានរាល់ថ្ងៃតែម្ដងឲ្យតែបងប្អូនបានស្ដាប់សាច់រឿងរបស់ខ្ញុំពេលដែលខ្ញុំបានឃើញ Subscribe របស់ខ្ញុំឡើងគឺខ្ញុំសប្បាយចិត្តណាស់គឺបានបងប្អូនគាំទ្រហើយហើយបើសិនជាបងប្អូនអត់បានចុចឲ្យទេបងប្អូនហើយគឺខ្ញុំអត់មានកម្លាំងទឹកចិត្តទេតែបើបានបងប្អូនចុចឲ្យគឺកម្លាំងទឹកចិត្តមិនដឹងមកពីណាទេហើយពេលនេះគឺខ្ញុំនិយាយនេះគឺខ្ញុំស្អកបាត់ទៅហើយបងប្អូនណាតែយ៉ាងណាក៏ដោយក៏ខ្ញុំខំប្រឹងនិងស្វាត់ស្វែងឲ្យរកកន្លែងដែលមានមន្តអាគមឬក៏មានលោកតាណាដែលគាត់ចេះតម្រេះវិជ្ជាហ្នឹងដើម្បីចែករំលែកដើម្បីឲ្យបងប្អូនបានទុកគ្រាន់ជាការសំដាប់ដែរបាទអញ្ចឹងស្ដាប់សាច់រឿងមកទៅកុំនិយាយយូរនាំបងប្អូនធុញណាបាទរឿងហ្នឹងគឺបានការចែករំលែករបស់លោកតាលេងលោកតាលេងហ្នឹងគឺជាអ្នករស់នៅនឹងខាងបាណន់ហ្នឹងទៅហើយដែលរស់នៅនឹងក្បែរជើងភ្នំបាណន់តែគាត់នៅនឹងក្បែរនឹងខាងវត្តបាណន់ទៀតអញ្ចឹងហើយនៅក្បែរគ្នាហ្នឹងគាត់ណាខ្ញុំបានឃើញគាត់ដោយសារតែគាត់ហ្នឹងបានជិះកង់មកលក់នៅនឹងភោជនីយដ្ឋានមួយកន្លែងដែលនៅខាងបាណន់ហ្នឹងគេហៅភោជនីយដ្ឋានបាណន់ណាពេលហ្នឹងខ្ញុំចូលទៅហូបបាយនៅខាងនោះដោយឃើញគាត់បានអំពាវនាវលក់ថ្នាំអសុទ្ធបុរាណខ្មែរដែលគាត់អំពាវនាវថាអសុទ្ធបុរាណខ្មែរព្យាបាលជំងឺ100មុខឬដងបានដងវិលស្ត្រីទាស់ដំណេកស្ត្រីរាំងរដូវស្ត្រីសម្រានមិនលក់បាយក៏មិនទឹកឬមួយក៏ដេកក៏មិនលក់គឺអសុទ្ធបុរាណនឹងព្យាបាលសឹងតែ100មុខដោយគាត់អំពាវនាវលើរបៀបនេះខ្ញុំក៏បានចេញទៅសួរគាត់តែម្ដងក្នុងគោលបំណងថានឹងទៅទិញថ្នាំមួយកញ្ចប់ឬក៏ពីរកញ្ចប់ដើម្បីយកមកឲ្យម្ដាយរបស់ខ្ញុំនឹងគាត់ដាំទឹកផឹកដោយសារតែម្ដាយរបស់ខ្ញុំគឺគាត់មានរឹសដងវិលពេលដែលគាត់ផ្លុំភ្លើងអញ្ចឹងណាហើយពេលដែលគាត់ងើបឡើងមកហ្នឹងគាត់ក៏វិលយន្តទៅគាត់ថាបាយផ្សែងបាយហ្វ្រីអញ្ចឹងទៅបាទបន្ទាប់ពីខ្ញុំទៅដល់ហ្នឹងខ្ញុំក៏បានធ្វើតេស្តគាត់បន្តិចសិនលោកថាលោកតាហ្នឹងយកថ្នាំមកពីណាហើយលោកតាហ្នឹងឡើងទៅរត់ថ្នាំដោយខ្លួនឯងមែនលោកតាដោយគាត់បាននិយាយប្រាប់មកខ្ញុំវិញតែមុននឹងគាត់និយាយគាត់មើលមុខខ្ញុំសិនគាត់ថាអូនឯងមិនជាអ្នកបណ្ណន់យើងទេហើយមិនជាអ្នកបាត់ដំបងទេហើយអូថាមិនមែនទេខ្ញុំនៅជាអ្នកភ្នំពេញទេតែខ្ញុំមកនេះគឺដើរលក់អីវ៉ាន់ហើយខ្ញុំលឺលោកតាអំពាវនាវលក់ថ្នាំសឹងតែ100មុខជំងឺអីក៏ត្រូវអញ្ចឹងខ្ញុំក៏សូមមកសួរលោកតាតែម្ដងដល់លោកតាហ្នឹងក៏ថាត្រូវហើយថ្នាំរបស់គាត់ហ្នឹងកូនចៅអ៊ីអ៊ំពូមីងហ្នឹងគឺគាត់តែងតែគ្រប់គ្រងថ្នាំគាត់
អញ្ចឹងខ្ញុំក៏ថាតារកខ្លួនឯងមិនមែនបើតាចំណាស់នេះហើយតាឡើងទៅលើភ្នំបានដែរអីគាត់ថាអត់ទេគាត់អត់បានឡើងទៅលើភ្នំទេគាត់យកឆ្នាំនឹងមកពីវត្តហើយវត្តនឹងណាគឺជាវត្តនៅខាងវត្តបណ្ណននឹងហើយដែលមានលោកអាចារ្យម្នាក់ដែលគាត់គង់នៅវត្តនឹងបាទនៅវត្តនឹងណាគឺគាត់ពូកែស័ក្តិសិទ្ធិណាស់គឺគាត់ខ្លាំងពូកែខាងដោះអំពើហោខាងបាទមិនចូលរូបខាងមន្តអាគមអីផ្សេងផ្សេងទៀតគឺគាត់ពូកែស័ក្តិសិទ្ធិណាស់គាត់និយាយអញ្ចឹងណាហើយអ្វីដែលស័ក្តិសិទ្ធិខ្លាំងជាងគេនោះគឺអសុទ្ធបរាណដែលគាត់បានលោកតាម្នាក់ដែលគង់នៅលើភ្នំនឹងហើយក៏បានបង្រៀនគាត់អញ្ចឹងហើយគាត់ក៏បានរៀបរាប់តាំងពីដើមដំបូងបំផុតណាខ្ញុំសួរគាត់សិនថាតាតើតាដឹងប្រវត្តិគាត់ទេតើពីមុនគាត់ប្រកាយស័ក្តិសិទ្ធិមកពីឪពុករបស់គាត់ឬមួយក៏មកពីសម្ដេចសង្ឃរបស់គាត់គាត់ក៏បានប្រាប់ថាគាត់នឹងហើយនឹងលោកតាអូនឹងគឺជាសម្លាញ់នឹងគ្នាគ្រាន់តែអាយុរបស់លោកតាអូនឹងគឺបងគាត់នឹង3ឆ្នាំតែដោយសារតារៀននៅនឹងសាលាជាមួយគ្នាកាលជំនាន់ហ្នឹងគឺគេរៀនពីថ្នាក់ទី12មកថ្នាក់ទី1វិញតើបងប្អូនដែលធ្លាប់ឮម៉ាក់ប៉ាឬក៏ឪពុកម្ដាយឮនិយាយទេថាការពីជំនាន់គាត់ហ្នឹងគឺគាត់រៀនតាំងពីថ្នាក់12ចុះមកថ្នាក់ទី1វិញបើសិនជាអ្នករៀនដល់ថ្នាក់ទី1អ្នកហ្នឹងគឺខ្លាំងប្រកាយហើយស្មើនឹងយើងហ្នឹងគឺសកលវិទ្យាល័យណាកាលជំនាន់ហ្នឹងបាទបន្ទាប់ពីគាត់បាននិយាយថាគាត់បានទៅរៀនសូត្រនឹងលោកតាអូនឹងជាមួយគ្នាហើយលោកតាអូនឹងគឺជាកូនគេអ្នកមានអញ្ចឹងហើយការចាយវាយរបស់គេនឹងគឺវាមិនខ្វះខាតនោះទេបើបន្តពីបានស្គាល់គ្នាបានរៀនបាទឡើងតាមថ្នាក់គ្នាអញ្ចឹងណាបាទបាន3ថ្នាក់ហ្នឹងក៏លេចឮថាឪពុកម្ដាយរបស់អូនឹងគឺគេនឹងគឺចាយផ្លូវគ្នាដល់ពេលចាយផ្លូវគ្នាអញ្ចឹងទៅអូនឹងគឺគេនឹងមកនៅជាមួយនឹងឪពុកដោយម្ដាយហ្នឹងគឺគេយកមិនបានទេគេមិនចង់បានកូនទេណាគេចង់ទៅតែខ្លួនហ្នឹងទៅរីឯឪពុករបស់គាត់ហ្នឹងគឺបានយកតាអូហ្នឹងគឺយកមកចិញ្ចឹមពេលដែលយកមកចិញ្ចឹមអញ្ចឹងដបងឡើយហ្នឹងគឺគាត់មិនតន់មានប្រពន្ធចុងនោះទេអញ្ចឹងហើយគាត់ក៏បានទំនប់ទម្រង់ឲ្យកូនគាត់ហ្នឹងបានរៀនសូត្រហ្នឹងទៅដោយសារតែឪពុករបស់គាត់ហ្នឹងឪពុករបស់លោកតាអូហ្នឹងគឺគាត់ធ្វើខាងមន្ត្រីរាជការផងគឺរៀនរហូតតរតែសឹងតែដល់ថ្នាក់ទី1បន្ទាប់ឡើងមកគាត់ក៏បានឲ្យកូនគាត់ជប់រៀនដោយសារតែគាត់ហ្នឹងគឺបានពេញចិត្តស្ត្រីម្នាក់ដែលស្ត្រីម្នាក់ហ្នឹងគឺជាមេម៉ាយកូនមួយផងដោយមេម៉ាយកូនមួយគេតាមបាទតាមតាហ្នឹងរហូតតរតែបានបាទសែនប្រេននឹងទៅការជំនាន់ហ្នឹងគឺគេមិនចេះទៅយកគ្នានោះទេគឺគេសែនប្រេនសិនបាទសែនប្រេនហើយហ្នឹងក៏គេខ្លាយទៅជាម្ដាយរបស់លោកតាអូហ្នឹងពេញសិនបន្ទាប់ពីខ្លាយទៅជាម្ដាយរបស់លោកតាអូហ្នឹងក៏បាននិយាយបញ្ចុះបញ្ជូលឲ្យឪពុករបស់លោកតាអូហ្នឹងឲ្យលោកតាអូហ្នឹងគឺឈប់សិក្សាទៅដោយមកជួយរកស៊ីវិញបើសិនជារកស៊ីមួយចិញ្ចឹមដល់ទៅ3នាក់ដូច្នេះគឺវាមិនកើតទេបន្ទាប់ឡើងមកប្តីដែលជាឪពុករបស់លោកតាអូហ្នឹងក៏ជឿទៅតាមប្រពន្ធទៀតដល់ពេលជឿទៅតាមប្រពន្ធអញ្ចឹងទៅប្រពន្ធឲ្យទៅឆ្វេងគឺឆ្វេងប្រពន្ធឲ្យទៅស្ដាំទៅស្ដាំដល់ពេលហ្នឹងគេហៅថាអីក្រោមសម្ពុតស្ត្រីណាអញ្ចឹងហើយក៏បានឲ្យកូនគាត់ហ្នឹងគឺឈប់រៀនដោយឲ្យកូនគាត់ហ្នឹងគឺទៅរស់ស៊ីជាមួយគាត់ដល់ពេលទៅរស់ស៊ីជាមួយគាត់ហ្នឹងដោយសារតែវាខុសជំនាញគ្នាអញ្ចឹងហើយក៏មិនឲ្យទៅដែរឲ្យនៅមើលផ្ទះដើម្បីធ្វើការបន្តិចបន្តួចនៅនឹងផ្ទះហ្នឹងទៅបន្ទាប់ឡើងមកហ្នឹងគាត់ក៏បានបាទឃើញនៅនឹងស្រុកភូមិរបស់គាត់ហ្នឹងគឺឃើញមានពូបងគាត់ឡើងទៅលើភ្នំរោគអោស
ដូច្នេះហើយនឹងម្ដាយចុងនឹងក៏ឲ្យគាត់នឹងឡើងទៅលើភ្នំដើម្បីរកអុសអញ្ចឹងទៅបន្ទាប់មកនឹងគាត់ដំបងឡើយណាដោយសារតែកូននឹងគឺអត់ដែលបានធ្វើការធ្ងន់នោះទេដូច្នេះហើយគឺគាត់ឡើងទៅនឹងម្ដងដល់ពេលចុះមកគឺញ័រជើងទៅត្រិចតែម្ដងបងប្អូនណាដែលធ្លាប់ឡើងភ្នំទេបងប្អូនណាធ្លាប់ឡើងភ្នំណាហើយដល់ពេលចុះមកវិញតើស្អែកឡើងបងប្អូនដែលចេះឈឺជើងទេជាពិសេសគឺក្ផ្លូវតែម្ដងដោយរឹងកជ្រឹះសឹងបីតែយកអវ័យយកម្ដំហ្នឹងក៏មិនដឹងឈឺនោះដែរស្ពឹកទាំងអស់ដូចខ្ញុំមកឡើងទៅលើភ្នំខាងអាលៀកដែលស្រុករបស់ខ្ញុំហ្នឹងណាខាងអាលៀកសោមតោហ្នឹងគឺឡើងទៅលើភ្នំហ្នឹងបងប្អូនអើយឡើងដំបងវាយើងពីម្ពិញទៅណាមានអីឡើងទៅហ្នឹងគឺសិតទៅហួយតែពេលដែលស្អែកឡើងហ្នឹងគឺក្រយំក៏យំមិនចេញផងដោយសារអីដោយសារតែចុកជើងឈឺជើងខ្លាំងពេកបន្ទាប់មកណាបន្ទាប់មកពេលដែលគាត់បានឡើងទៅចឹងហើយហើយគាត់បានឡើងទៀតម្ដាយហ្នឹងក៏បានបាទប្រើយ៉ាងខ្លាំងតែម្ដងឲ្យគាត់ហ្នឹងគឺឡើងទៅរកអុសទៀតដើម្បីយកអុសហ្នឹងយកមកលក់គឺប្រើក្នុងមួយថ្ងៃហ្នឹងគឺទៅពីរជើងឯណោះដែលឡើងទៅលើភ្នំហ្នឹងបាទបន្ទាប់ពីគាត់បានឡើងទៅលើភ្នំហ្នឹងបានរយៈពេលជិត1ខែគាត់ក៏បានភ្នឹកនឹងការឡើងភ្នំហ្នឹងតែថ្ងៃមួយដែលគាត់ឡើងទៅម្នាក់ឯងពេលដែលគាត់ឡើងទៅម្នាក់ឯងអញ្ចឹងបងប្អូនហើយគឺបានទៅជួបលោកតាម្នាក់ដែលលោកតាហ្នឹងគឺគាត់រស់នៅនឹងលើភ្នំហ្នឹងហើយគាត់ដើរតាមផ្លូវហ្នឹងរហូតតែគាត់ដូចជាមិនដឹងថាកន្លែងហ្នឹងមានរោងអាស្រមទេតែពេលដែលគាត់ដើរទៅម្សាលហ្នឹងបែរជាឃើញរោងអាស្រមហ្នឹងពេលដែលគាត់បានទៅសួរណាណាគាត់ទៅសួរតាហ្នឹងតាហ្នឹងគឺនៅក្នុងរោងដែលគាត់សម្លឹងមើលទៅឃើញតាមងួនតែគាត់ដើរទៅដល់ក៏បានសួរជំរាបសួរលោកតាលោកតារស់នៅទីនេះយូរនៅដោយសារតែខ្ញុំឡើងមករកកាប់អុសនៅទីនេះគឺច្រើនដងមកហើយតែខ្ញុំដូចជាមិនដែរបានឃើញលោកតានេះទេតើលោកតារស់នៅទីនេះយូរនៅដល់ពេលលោកតាហ្នឹងក៏គាត់បែរមកមើលលោកតាអូហើយគាត់ក៏មានពាក្យសម្ដីនិយាយថាលោកតារស់នៅទីនេះយូរហើយអាចារ្យអើយអាចារ្យឯងគឺមើលអាតាមិនឃើញដោយសារអីដោយសារតែអាចារ្យឯងគឺមិនចាប់អារម្មណ៍ពីខ្ទមដល់កំសត់របស់លោកតាលោកតារាល់ថ្ងៃក្រណណាស់លោកតារាល់ថ្ងៃនេះរស់បានតែបបតែប៉ុណ្ណោះមកគាត់ហូបបបណាដោយសារតែជីវភាពគាត់ក្រដល់ពេលអញ្ចឹងទៅក៏លោកតាអូហ្នឹងគឺគាត់បានវិចបាយសំណុំយកមកក្រោមដែរគាត់បានបកលបាយទៅឲ្យគាត់ដោយបាយហ្នឹងគឺវិចខ្ចប់និងស្លឹកជែកតែម្ដងពេលដែលវិចចប់ខ្ចប់និងស្លឹកជែកហើយនឹងប្រហុកខ្ទិះហើយជាមួយនឹងសសក់បន្តិចបន្តួចផងពេលដែលគាត់ហូបហ្នឹងគឺហូបអស់រលីងតែម្ដងគឺគាត់បន្ទុកឲ្យសំបីតែបន្តិចពេលហ្នឹងក៏គាត់បានសួរទៅកាន់លោកតាអូថាតើខឹងឬគាត់នៅអត់គាត់ថាខឹងគាត់អត់ណាគាត់ហូបបាយរបស់ឯងអស់អញ្ចឹងទៅដល់ពេលលោកតាអូក៏គាត់ថាខ្ញុំមិនខឹងទេបានឃើញលោកតាហូបអស់ហើយហូបឆ្ងាញ់របៀបនេះណាគឺខ្ញុំសប្បាយចិត្តមែនទេលោកតាណាស់អត់អីទេលោកតាអញ្ជើញសម្រានចុះខ្ញុំទៅរកអស់កុំឲ្យម្ដាយចុងរបស់ខ្ញុំហ្នឹងគឺគាត់ទន្ទឹងរងចាំផ្លូវខ្ញុំហើយពេលដែលខ្ញុំចុះទៅយឺតគាត់ប្រកាសជាវាយខ្ញុំទៀតហើយលោកតាក៏បានសួរថាចុះឯតើខ្លាចអីនឹងម្ដាយចុងនោះក៏ថាខ្លាចណាព្រោះឯខ្ញុំគ្មានសាច់ញាតិទេនៅតាណាក៏ខ្ញុំអត់មានសាច់ញាតិដែរគឺខ្ញុំមានតែឪពុកមួយទេដូច្នេះទោះខ្ញុំតាណាក៏មិនកើតពេលហ្នឹងក៏គាត់បាននិយាយប្រាប់ថាបើសិនជាតាណាមិនកើតនៅជាមួយគាត់ទៅមកនៅជាមួយគាត់ធ្វើជាកូនធ្វើជាចៅនឹងគាត់ទៅដោយមិនបាច់ទៅវិញទេអញ្ចឹងណាពេលហ្នឹងក៏លោកតាអូហ្នឹងក៏បានសម្រេចចិត្តថាអត់នៅជាមួយលោកតាទេគឺចង់នៅនឹងម្ដាយទៅវិញពេលដែរគាត់ចុះមកខាងក្រៅមកសាហើយ
ហើយគាត់បានឡើងទៅលើម្សាទៀតគាត់បានឃើញលោកតាហ្នឹងនៅខាងលើហ្នឹងទៀតតែពេលហ្នឹងគឺលោកតាគឺគាត់មិនបានស្លៀកអាវខោក្រដេកកដាច់នោះទេគឺគាត់ពាក់អាវសខោសនិងមានកន្សែងក្រហមឈ្នួតក្បាលនៅលើក្បាលរបស់គាត់ទៀតពេលដែលគាត់បានសម្លឹងមកកាន់លោកតាអូហ្នឹងក៏គាត់មានប្រភពញញឹមដាក់តែម្ដងគាត់ថាពេលនេះគឺឲ្យអាចារ្យឯងទៅជួយលោកតាកាប់អុសបន្តិចតើអាចារ្យឯងជួយលោកតាបានអត់ពេលហ្នឹងលោកតាហ្នឹងក៏បាននិយាយទៀតថាបើសិនជាអាចារ្យឯងជួយទៅកាប់អុសតាឲ្យបានមួយមលីតានឹងជួយអាចារ្យឯងហ្នឹងមានជីវភាពធូរធារពេលហ្នឹងណាក៏លោកតាអូគឺគាត់អត់បានគិតអ្វីទាំងអស់តែម្ដងពេលហ្នឹងគឺគាត់បានសម្រេចចិត្តថានឹងជួយលោកតាហ្នឹងតែម្ដងពេលដែលលោកតាហ្នឹងដើរទៅបុកបន្តិចណាក៏បានដើរចូលទៅក្នុងព្រៃរៀងជ្រៅជាងបន្តិចដែលនៅចិត្តកំពូលភ្នំតែគាត់បានចង្អុលគាត់ថាចង្អុលទៅទៅពេលដែលតាចង្អុលអីឯងកាប់នឹងទៅណាហើយកាប់ហ្នឹងគឺកាប់លើសពីមួយចង្អាមឡើងលើដើម្បីឲ្យកូនវាដុះមកទៀតដើម្បីយើងបានកាប់ទៀតគាត់មិនតាន់បានប្រាប់ថានោះគឺជាអ្វីទៅណាគឺគាត់ឲ្យកាប់គាត់ចង្អុលមកគឺឲ្យកាប់គាត់ចង្អុលមកឲ្យកាប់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 រហូតតរតែបានមួយបាច់ធំដោយគាត់បានយកវល់បាទវល់នៅលើភ្នំវល់ស្អីទេបងប្អូនអើយវល់ហ្នឹងលើលោកតាហ្នឹងនិយាយដែរថាវល់ហ្នឹងស្វត់ណាស់បាទវល់ស្វត់ស្វត់យកតែមែនទេគឺអាចយកមកចងបាទសឹងបីតែដៃក៏អាចចងវល់ហ្នឹងបានដែរពេលដែលយកវល់ហ្នឹងយកមកចងនឹងឈើនឹងហើយបាទយកវល់ហ្នឹងមកចងអស់ហ្នឹងរួចហើយក៏បានលីមកដល់កន្លែងរោលោកតាហ្នឹងវិញហើយលោកតាហ្នឹងក៏បានប្រាប់ថាតើឯស្គាល់ប្រភេទនឹងអស់ឬនៅដើមឈើទាំងអស់ហ្នឹងណាលោកតាគឺខ្ញុំតែងតែកាប់យកទៅដុតសឹងតែរាល់ថ្ងៃហ្នឹងអញ្ចឹងដើមឈើហ្នឹងគឺខ្ញុំស្គាល់តែទាំងអស់ហ្នឹងដើមនេះក៏ហៅឈ្មោះនេះដើមនេះក៏ហៅឈ្មោះនេះយ៉ាងទៅពេលហ្នឹងលោកតាក៏គាត់បានសួរត្រឡប់ទៅវិញថាតើឯងចេះតែដុតទេអីឯងអត់ចេះដឹងថាហ្នឹងគឺជាអ្វីទេអីលោកតាបានប្រាប់ទីថានេះគឺជាឱសថបុរាណដែលអាចព្យាបាលជំងឺសឹងតែ100មុខអញ្ចឹងហើយណាឯងចំណាំមើលឲ្យបានច្បាស់នេះគឺជាប្រភេទថ្នាំដែលអាចព្យាបាលជំងឺបានដោយឯងលាយបញ្ចូលគ្នាទៅគ្រាន់តែថាថ្នាំមួយគឺអាចព្យាបាលបានមួយមុខថ្នាំមួយទៀតអាចព្យាបាលទៅខាងមួយមុខអញ្ចឹងបើសិនជានៅក្នុងជំងឺរបស់យើងវាមានច្រើនមុខអញ្ចឹងគួរតែយើងផ្សំលាយទៅពេលហ្នឹងណាក៏លោកតាអូនក៏គាត់បាននិយាយថាចុះបើផ្សំរបៀបនេះប៉ះចេះផឹកទៅគេមានបញ្ហាតើយ៉ាងម៉េចលោកតាហ្នឹងក៏គាត់បានបាទប្រាប់ទៅកាន់វិញថាវាមិនដែលមានទេប្រភេទថ្នាំឱសថបុរាណខ្មែរយើងបើសិនជាផឹកទៅត្រូវគឺនឹងជាសះស្បើយតែបើសិនជាផឹកខុសប្រកបណាស់ដូចជាទឹកធម្មតាអញ្ចឹងហើយគាត់ឲ្យចំណាំឲ្យបានច្បាស់ពេលហ្នឹងគឺគាត់បានកាប់ចិញ្ច្រាមថ្នាំហ្នឹងដោយដាក់ហាលលាយបញ្ចូលគ្នាពេលបញ្ចូលគ្នារួចហើយគាត់ឲ្យហាលនៅទីនេះចោះហើយទៅកាប់អុសយកទៅផ្ទះទៅកុំឲ្យម្ដាយចុងហ្នឹងគេខឹងមកកាន់គាត់បាទបន្ទាប់ពីគាត់បានកាប់អុសបានមំលីហើយគាត់ក៏បានដើរមកក្រោមទៀតពេលដែលដើរមកក្រោមចឹងហើយស្អែកឡើងគាត់បានឡើងទៅនឹងចាស់ចាស់ដែលគាត់នៅស្រុកភូមិហ្នឹងណាពេលដែលគាត់ឡើងទៅដល់លើហ្នឹងក៏គាត់បានឃើញរោងលោកតាហ្នឹងនៅទីហ្នឹងអញ្ចឹងក៏គាត់បានចូលទៅពេលដែលចូលបានទៅបាត់ចឹងទៅអ្នកដែលដើរទៅជាមួយគាត់ក៏បានចាប់អារម្មណ៍ដែរថាគាត់ដើរទៅណានឹកស្មានថាគាត់នឹងបានទៅដើររកកាប់អុសឬក៏ទៅមុនគាត់អញ្ចឹងទៅបន្ទាប់មកគាត់ក៏បានទៅដល់កន្លែងលោកតាហ្នឹងក៏បានយកបាយយកទៅឲ្យលោកតាដែរដឹងថាលោកតាគឺគាត់មិនអាចចុះមកដល់ក្រៅបានទេដោយសារគាត់ចាស់ហើយហ្នឹងគឺយល់ចិត្តណាបាទបន្ទាប់ពីគាត់បានទៅដល់លោកតាក៏គាត់បានប្រាប់ថាឥឡូវហ្នឹងទៅកាប់អាថ្នាំហ្នឹងមកម្សាទៀតទៅមើលប
្រភេទថ្នាំទាំងអស់ហ្នឹងក៏កាប់មកសាទៀតពេលដែលកាប់បានហើយចាំលីមកដល់កន្លែងលោកតាមកបាទគឺលោកតាអូហ្នឹងគឺចំណាំថ្នាំមែនទែនហើយក៏បានដើរទៅកាប់ប្រភេទថ្នាំទាំងអស់គឺដូចទៅនឹងថ្នាំដែលគាត់បានរកបានដូចពីម្សិលមិញហ្នឹងចឹងពេលដែលគាត់បានរកបានមកដល់ហើយគាត់សួរលោកតាថាលោកតាតើប្រភេទថ្នាំដែលខ្ញុំរកនេះគឺត្រូវអត់លោកតាក៏បានប្រាប់ថាត្រូវហើយអាចារ្យត្រូវហើយនេះគឺជាប្រភេទថ្នាំដែលចៅកាប់បានហ្នឹងអញ្ចឹងហើយណាច្រាមទៅច្រាមទៀតទៅរហូតតរតែបានសឹងតែកន្លះច្បងបងប្អូនណាអញ្ចឹងហើយគាត់ក៏បានប្រាប់ទៅកាន់លោកតាអួតថាចេះឥឡូវនេះគឺវិច្ខចប់ប្រមាណនៃស្លប់នៃស្លឹកជែកទៅហើយយកទៅដល់ខាងក្រោមយកទៅចែកគេដើម្បីដាំទឹកផឹកទៅពេលហ្នឹងលោកតាអូហ្នឹងក៏គាត់អត់បានតាន់ប្រកាសដែរដោយខ្លាចថាមិនមែនជាថ្នាំបែរជាថ្នាំពុលទៅវិញអញ្ចឹងក៏គាត់យកមកហ្នឹងក៏មកខុសណាគាត់យកមកគាត់ទៅដាំទៅខ្លួនគាត់ដោយសារតែគាត់ហ្នឹងគឺមានជំងឺស្គមរីងរៃផងដោយសារស្គមរីងរៃមិនមែនដោយសារតែហូបបាយមិនបានទេដោយសារតែអត់មានបាយឲ្យគាត់ហូបបានគ្រប់គ្រាន់ដោយសារតែម្ដាយចុងរបស់គាត់ហ្នឹងគឺបានធ្វើបាបគាត់យ៉ាងខ្លាំងពេលហ្នឹងក៏គាត់បានហូបអាសុទ្ធបារាហ្នឹងទៅគឺបានរយៈពេល3ឆ្នាំដោយលោកគ្រូរបស់គាត់ដែលជាតានៅលើភ្នំហ្នឹងក៏បានប្រាប់ថាដាំ3យកទឹកមួយសម្រាប់ផឹកពេលហ្នឹងដែលពេលដែលគាត់ផឹកបានត្រឹមតែ1ឆ្នាំណាធ្វើឲ្យគាត់ដូចមានកម្លាំងកំហែងហើយជាពិសេសនោះគឺធ្វើឲ្យសាច់ឈាមរបស់គាត់ដូចជាភ្លឺថ្លាជាងមុនបន្តិចពេលហ្នឹងណាក៏គាត់បានដឹងថាអូថ្នាំនេះគឺត្រូវណាស់ត្រូវនឹងជំងឺរបស់គាត់ដូច្នេះហើយគាត់ក៏បន្តទៅឲ្យមិត្តភ័ក្ដិរបស់គាត់មួយទៀតគឺជាលោកថាលេងនឹងហើយលោកតាលេងនឹងគឺបានយកថ្នាំនឹងយកមកផឹកពេលដែលផឹកទៅក៏មានកម្លាំងកំហែងអញ្ចឹងទៅអីថ្នាំនេះពិតនឹងជាថ្នាំបកាយស័ក្តិសិទ្ធិណាស់តើថ្នាំនឹងឯងបានមកពីណាហើយថ្នាំនឹងឯងទៅទិញមកពីណាអញ្ចឹងទៅឬក៏នរណាឲ្យពេលហ្នឹងលោកតាអូនឹងក៏អត់កុហកលោកតាលេងដែរដោយបានប្រាប់ថាគឺគាត់បានពីលោកតាម្នាក់ដែលនៅលើភ្នំនឹងនៅលើភ្នំបណ្ណន់យើងនឹងណាពេលហ្នឹងថាំងនៅលើភ្នំមានឯណាភ្នំមកកញិចហ្នឹងហេឡើងទៅរដងឃើញតែគាត់នៅទៅនឹងហើយគាត់បានប្រាប់ថ្នាំយ៉ាងទៅវគ្គក្រោយនឹងគ្នាប្រហែលជាយកថ្នាំមកច្រើនដើម្បីចែកបងប្អូនយើងដោយសារតែឃើញបងប្អូនគឺភ័យច្រើនគឺគាត់មានជំងឺក្អករ៉ាំរ៉ៃអញ្ចឹងណាហើយដេកមិនលក់បាយមិនបានរាំងរដូវឯហ្នឹងគឺត្រូវនឹងថ្នាំនឹងហើយពេលហ្នឹងក៏គាត់បានឡើងទៅលើភ្នំដើម្បីទៅដាររោកាប់ថ្នាំនឹងជាច្រើនដើម្បីយកមកខាងក្រោមលក់អញ្ចឹងទៅពេលហ្នឹងដំបូងឡើយគឺគាត់បាទចែកទៅដល់បងប្អូនទាំងអស់គ្នាតែម្ដងពេលហ្នឹងដោយបានអះអាងពីលោកតាលេងផងលោកតាលេងហ្នឹងគាត់អះអាងថាគាត់បានសាកថ្នាំនឹងហើយហើយដែលគាត់ដាំនៅចំពោះមុខកាលជំនាន់ហ្នឹងណាបើសិនជាយើងប្រាប់ថានេះគឺជាថ្នាំឱសថបុរាណទឹបក៏គេមិនជឿដែរតែដោយសារដែលយើងសាកសិនពេលដែលយើងសាកទៅត្រូវអូខេនោះហើយគឺជាថ្នាំដែលអាចហូបបានបើបន្ទាប់ពីគាត់សាកអស់មួយផ្ដិលឡើងអឹកចេញសឹងទៅចេញទឹកមកវិញនោះក៏អ្នកស្រុកអ្នកភូមិហ្នឹងក៏គេចាប់ផ្ដើមយកថ្នាំនឹងយកទៅដាំដល់ពេលយកដាំឲ្យចាស់ចាំងជរាគាត់ទៅពិសាទៅស្រាប់តែចាស់ចាស់ហ្នឹងគឺមានកម្លាំងកំហែងអ្នកខ្លះក្អកតាំងមួយឆ្នាំទៅមួយឆ្នាំមួយខែទៅមួយខែហើយមួយទៀតហ្នឹងគឺស្គមរីងរៃស្គមរីងរៃតែពេលដែលត្រូវបានឆ្នាំហ្នឹងត្រូវអស់មួយឆ្នាំណាក៏ស្រាប់តែមានកម្លាំងកំហែងបាត់ក្អកបាត់ឈឺអីក្នុងគ្រឿងក្នុងអញ្ចឹងណាធ្វើឲ្យគាត់ហ្នឹងជាបានសះស្បើយហើយគាត់ក៏បានមកសួរឆ្នាំហ្នឹងថាឆ្នាំហ្នឹងអស់ឬនៅពេលហ្នឹងក៏គាត់បានប្រាប់ថាថ្នាំហ្នឹងគឺនៅសល់តែខ្ញុំឈប់ចាយទៀតហើយ
ដោយសារតែឆ្នាំនេះគឺជាឆ្នាំរបស់លោកតាដែលគាត់គង់នៅនឹងលើភ្នំបាននរនឹងតែម្ដងអញ្ចឹងហើយគឺខ្ញុំចង់លក់ឆ្នាំនឹងខ្លះដើម្បីបានលុយនឹងគឺទៅឲ្យលោកតានឹងវិញតែពេលហ្នឹងគឺគាត់មិនដឹងថាលោកតានឹងគឺជាអ្នកណានោះទេដោយដឹងថាលោកតានឹងគ្រាន់តែជាលោកតាចំណាស់ដែលរស់នៅនៅលើភ្នំហើយធ្វើតែចំការតែប៉ុណ្ណោះណាតាមតែគាត់គិតណារបស់លោកតាអូហ្នឹងពេលហ្នឹងក៏គេបានយកលុយយកមកជាវនឹងអាសត្វបរាហ្នឹងតែម្ដងរីឯម្ដាយចុងហ្នឹងពេលគេឃើញគេមកយកឆ្នាំអញ្ចឹងហើយគេឲ្យលុយហ្នឹងក៏បានឃើញលុយកូនច្រើនកំពុងតរប់មកកាក់ពីកាក់ហ្នឹងហើយក៏បានដណ្ដើមពីកូនទាំងអស់តែម្ដងទៅដោយឪពុកហ្នឹងគឺអត់ហ៊ានធ្វើអីជាមួយនឹងប្រពន្ធទេប្រពន្ធហ្នឹងគឺធ្វើយ៉ាងម៉េចគឺទៅតែអញ្ចឹងទាំងអស់តែម្ដងគឺអត់មានស្ដីបន្ទោសទៅដល់ប្រពន្ធសូម្បីតែបន្តិចមានតែស្ដីបន្ទោសមកកាន់កូនរបស់គាត់គឺជាលោកតាអូហ្នឹងបាទបន្ទាប់ពីគាត់បាទបានរកឆ្នាំយកមកលក់រឿយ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 គាត់លាក់ទុកបន្តិចបន្តួចណាលាក់ទុកតែបន្តិចបន្តួចទេដើម្បីទៅទិញផ្លែឈើទិញត្រីងៀតទិញអង្ករឡើងទៅឲ្យលោកតាដែលនៅនឹងលើភ្នំហ្នឹងគឺគាត់លាក់តែបន្តិចបន្តិចណាពេលហ្នឹងណាក៏គាត់បានយកលុយយកកាក់ទៅជួយលោកតាលោកតាហ្នឹងក៏គាត់ថាលុយគឺគាត់ចាយមិនបានទេគាត់ចាយបានគឺគាត់បានសុំត្រែមហូបគ្រាន់តែមួយឆ្អែតក្ពះទៅគឺប៉ុណ្ណឹងបានហើយពេលហ្នឹងគឺគាត់បានតែងតែយកបាយយកទៅឲ្យលោកតានៅនឹងលើភ្នំសឹងតែជាប្រចាំបានរលងក្រោយនោះមកគឺគាត់វឌ្ឍនាការគាត់ហ្នឹងបានអាយុ25ឆ្នាំគាត់ក៏បានបាទសុំឪពុករបស់គាត់ហ្នឹងគឺចូលទៅបួសដើម្បីសងគុណឪពុកម្ដាយពេលហ្នឹងឪពុកហ្នឹងក៏បានទៅសួរចិត្តនៃប្រពន្ធចុងរបស់គាត់ណាសួរថាអូអូនឯអូនកូនយើងឥឡូវមានចិត្តជ្រះថ្លាណាគឺចង់ឲ្យចូលទៅបួសតើអូនឲ្យកូនយើងទៅបួសអត់ដោយប្រពន្ធចុងក៏បានគិតថាគឺមិនឲ្យទៅបួសទេទៅបួសអីសងគុណតើម៉ែវាណាខ្ញុំប្រពន្ធចុងនឹងមានតែសងគុណខ្ញុំអីខ្ញុំមិនឲ្យនែឯងខ្ញុំមិនឲ្យកូនឯងបួសទេកូនឯងឡើងទៅរោភ្នំឡើងទៅភ្នំរោឆ្នាំមកយកមកលក់ទៅតើប៉ុណ្ណឹងវាបានសងគុណម៉ែឲ្យបានសងគុណអូឲ្យតែពេលហ្នឹងគឺលោកតាអូគឺលំអុកយកតែមែនតែនដោយចង់បានបួសហាត់រៀននឹងមុនអាគមផងណាដល់ពេលចឹងហើយគាត់ក៏បានបាទយំលំអុកម្ដាយចុងរបស់គាត់ហើយនឹងលំអុកទៅដល់ឪពុករបស់គាត់លំអុកយូរយូរទៅហ្នឹងក៏រៀងគេហាត់ទុនចិត្តណាដោយសារតែលោកតាអូហ្នឹងគឺគាត់បានយកឆ្នាំហ្នឹងគឺមកច្រើនមែនតែនគឺសឹងតែ3បាវណោះបាទអញ្ចឹងហើយក៏ម្ដាយចុងឃើញឆ្នាំច្រើនក៏លោភលន់នឹងលុយហើយក៏បានសម្រេចចិត្តឲ្យលោកតាអូហ្នឹងគឺចូលបួសតែម្ដងបន្ទាប់មកលោកតាអូហ្នឹងគឺបានចូលទៅបួសដោយបានប្រាប់ចាស់ចាស់ដែលនៅក្នុងស្រុកក្នុងភូមិហ្នឹងគឺជួយបំបួសអញ្ចឹងណាគឺគេហៅថាហាយកូននៀបំបួសពេលដែលបានបួសទៅជាព្រះសង្ឃហើយពេលហ្នឹងណាក៏គាត់បានចូលទៅក្នុងវិហារគេបួសថ្មីថ្មីគេតែងតែឲ្យសូត្រធម៌នៅក្នុងវិហារណាពេលហ្នឹងគេឲ្យសិភៅមួយសិភៅធម៌ហើយនឹងធូប3ដើមពេលហ្នឹងណាក៏យកទៅរៀននៅក្នុងព្រះវិហារដោយព្រះវិហារគឺនៅនឹងក្បែរជើងភ្នំហើយស្រាប់ទៀតអញ្ចឹងហើយក៏គាត់បានបាសូតទៀតទៅសូតបដាផ្លុំបដាសូតបដាផ្លុំបដារហូតទាល់តែគាត់ថ្ងៃទី1ហ្នឹងគឺគាត់បានសម្រេចដោយថ្ងៃម៉ោង8ហ្នឹងគឺគាត់បានចេញពីក្នុងវិហារនឹងវិញដោយអត់មានអ្វីទាល់តែសោះបាទរហូតទាល់តែយប់ទី2យប់ទី2មកដល់ហ្នឹងគឺគាត់បានឃើញហេតុការណ៍រៀងប្លែកប្លែកបន្តិចដែរដោយសារតែនៅពីខាងកើតនៃវិហាររបស់គាត់ហ្នឹងគឺមានដើមឈើម្យ៉ាងដែលជាដើមឈើធំតែមិនដឹងជាដើមអីទេគឺដើមក៏ដឹងតែដើមឈើធំណាបើសិនជានេះខ្ញុំថាដើមនេះចុះណាបងប្អូនណាក៏តែ
បងប្អូននៅក្នុងវិហារហ្នឹងគឺអាចដឹងថាដើមនោះគឺជាដើមអីតែខ្ញុំសូមមកដាក់ថាជាដើមពោចោះដោយសារតែដើមពោគឺភាគច្រើនគឺនៅក្នុងវត្តហ្នឹងតែម្ដងពេលហ្នឹងណាក៏គាត់បានសម្លឹងទៅកាន់ដើមពោរីឯដើមពោហ្នឹងគឺចេញភ្លើងហ្មងបាទចេញភ្លើងហោះទៅកាន់ភ្នំគឺ2-3ហោះវូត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 ទៅបន្ទាប់មិនយូរប៉ុន្មានហ្នឹងក៏ហោះពីភ្នំមកវិញទៅពេលហ្នឹងគឺឡើងភ្លឺច្រាងពេញតែដើមពោហ្នឹងដែលគាត់បានសម្លឹងទៅកាន់ដើមពោហ្នឹងគឺគាត់យល់ច្បាស់ថានោះគឺជាវិញ្ញាណហើយគឺជាវិញ្ញាណខាងព្រាយបិសាចហើយដែលនៅក្នុងតែពេលហ្នឹងក៏គាត់អត់មានខ្លាចដែរដោយសារអីដោយសារតែគាត់គឺនៅនឹងព្រះហើយអញ្ចឹងហើយគឺគាត់មិនខ្លាចនោះទេបាទបន្ទាប់ពីគាត់បានសូត្ររាល់ហើយគាត់ក៏បានដើរចេញមកតែពេលដែលគាត់ដើរចេញហ្នឹងណាឮមិត្តភក្តិគាត់របស់តលែងហ្នឹងគាត់ថាពេលហ្នឹងមិត្តភក្តិគាត់ហ្នឹងនិយាយប្រាប់គាត់ថាគឺដើរជើងគាត់ហ្នឹងគង់សឹងមិនដល់ដីនោះទេដើរហើបដើរហើបឲ្យតលន់អីក្រោយបន្តិចហ្នឹងគឺដឹងតែដាក់មេប្រូយហើយគឺមិននៅនោះទេបាទបន្ទាប់ពីគាត់បានមកដល់គាត់ថ្ងៃទី2ហ្នឹងថ្ងៃទី3ពេលព្រឹកឡើងហ្នឹងគឺគាត់បានឡើងសូត្រធម៌មួយសាទៀតដោយគាត់បានទន្ទេញធម៌ពេលហ្នឹងក៏មានប្រសងផ្សេងផ្សេងទៀតក៏គាត់មានសនិកាសួរទៅកាន់លោកអូថាអូប្រជាជនអូអើយប្រជាជនអូចូលទៅក្នុងវិហារហ្នឹងតើប្រជាជនអូមានដែលបានឃើញអីប្លែកប្លែកទេដោយប្រជាជនអូក៏បានតបទៅវិញថាគឺខ្ញុំអត់បានឃើញអ្វីទេថ្ងៃទី1ពេលថ្ងៃទី2ហ្នឹងខ្ញុំក៏បានឃើញនឹងភ្លើងអ្វីទេភ្លឹបភ្លែតភ្លឹបភ្លែតហោះចេញពីដើមឈើដើមបាធំហើយនឹងដើមពោបាទដើមពោហ្នឹងគឺទៅខាងភ្នំអញ្ចឹងហើយគឺខ្ញុំមិនដឹងទេគឺខ្ញុំស្មានតែភ្លើងអីផ្សេងអញ្ចឹងណាពេលហ្នឹងប្រសងទាំងអស់នាំគ្នាសើចដោយបានពោលថានោះគឺជាភ្លើងព្រាយហើយណាហើយហេតុអីបានជាឯងមិនដឹងថានោះគឺជាភ្លើងព្រាយពេលហ្នឹងគាត់ធ្វើជាមិនដឹងក៏ថាគាត់មិនដឹងទេបើមិនជឿឥឡូវចាំមើលយប់ហ្នឹងយើងទៅទាំងអស់គ្នាហ្មងទៅឲ្យដឹងថាភ្លើងហ្នឹងគឺជាភ្លើងអ្វីដើម្បីឲ្យដឹងប្រកបណាដោយម្នាក់គេថាភ្លើងអាបម្នាក់ទៀតគេថាភ្លើងប្រែតម្នាក់ទៀតគេថាភ្លើងអ្នកតាម្នាក់ទៀតគេថាភ្លើងព្រាយអញ្ចឹងហើយក៏ចាំសង្កេតមើលពេលយប់ហ្នឹងតែក្នុងគោបំណងរបស់លោកតាអូហ្នឹងគឺគាត់ដឹងច្បាស់ណាស់នោះគឺជាភ្លើងព្រាយហើយអញ្ចឹងហើយក៏គាត់ធ្វើដូចជាមនុស្សដែលមិនដឹងណាក៏ចង់ដឹងថាអ្នកទាំងអស់ហ្នឹងគឺទៅកំដរគាត់យប់ហ្នឹងអត់ដូចជាការគិតរបស់គាត់មែនគឺលោកអង្គហ្នឹងគឺបានទៅចូលរួមនៃការមើលភ្លើងទាំងអស់គ្នាណាគឺបានតណ្ដល់នឹងតែម្ដងពេលហ្នឹងក៏បានឃើញភ្លើងហោះចុះឡើងចុះឡើងគឺมันមានការភ័យខ្លាចទៀតដែរសារតែមានប្រសងច្រើនតែអ្វីដែលពេលភ្ញាក់នោះគឺភ្ញាក់លោកតាម្នាក់ដែលគាត់ជាលោកតាភ្លុកគេហៅថាលោកអាចារ្យយុគីណាដែលដុតបាទរាប់រយអ្នកទៅហើយអញ្ចឹងហើយគឺគាត់អាចដែរងូតទឹកតោសូមបីតែម្ដងសោះពេលដែលអង្គុយជិតគាត់គឺមានធំក្លិនខ្មឹះខ្មឹះហើយក៏ស្អុយស្អុយពេលដែលគាត់ក៏លេចមើលទៅក៏បានឃើញលោកតានឹងខ្មៅក្រឹបនឹកស្មានថាគឺជាវិញ្ញាណអសូរកាយក៏នាំគ្នារត់តាំងពីវិហារហ្នឹងមកដល់នៅក្រោមហ្នឹងទៅពេលលោកតាហ្នឹងឃើញរត់អញ្ចឹងលោកតាហ្នឹងស្មានតែបស្័យគេដែរគឺគាត់មិនខ្លាចនឹងវិញ្ញាណនោះទេតែគាត់រៀងភ្ញាក់ណាក៏គាត់រត់តាមទៅពេលដែលគាត់រត់តាមគាត់ក៏បាននិយាយថាអូព្រះអង្គហើយព្រះអង្គហើយគឺខ្ញុំទេព្រះអង្គហើយគឺខ្ញុំទេគ្រាន់តែឮរបៀបនេះណាព្រះអង្គទាំងគ្រប់អង្គក៏នាំគ្នារត់តែរត់ឡើងលឿនតែម្ដងគឺគ្មានបានសម្លឹងមកកាន់ក្រោយនេះទេបាទរហូតតទៅដល់កុដមានភ្លើងគប់បំភ្លឺពេលបាននឹងគឺគាត់ឃើញនឹងលោកតាភ្លុកដល់តែម្ដងពេលហ្នឹងក៏នាំគ្នាអស់សំណើចហើយក៏បាននាំគ្នាឡើងទៅលើកុដដើម្បីសឹងយ៉ាងទៅ
បាទបន្ទាប់ពីបាន3ថ្ងៃហើយក៏ឡើងបានចូលវិហារក៏បានបួសរៀនហ្នឹងណាបាទបួសរៀនហើយពេលហ្នឹងក៏គេបានមានបុណ្យទានហ្នឹងក៏គេអាសាអញ្ជើញលោកអូហ្នឹងទៅសូត្រមន្តដែរហើយពេលហ្នឹងក៏វត្តហ្នឹងគឺក្រីក្រណាស់បាទក៏ថាណាវត្តហ្នឹងក្រីក្រណាស់វិហារមានបានតិចបានតិចចឹងទៅលឺហ្នឹងលឺតែតាលេងនិយាយណាពេលហ្នឹងក៏គាត់បានប្រាប់ទៅដល់សម្ដេចសង្ឃដែលជាខាងចៅអធិការណាក៏ថាខ្ញុំបករណាហ្នឹងគឺចេះរកថ្នាំឱសថបរាណដូច្នេះហើយសូមប្រសង់ដែលមានកម្លាំងណាទៅនិមន្តទៅជាមួយនឹងអាត្មាទៅអាត្មានឹងនាំទៅរត់ឆ្នាំយកមកទុកគ្រាន់ចាយពុទ្ធបរិស័ទហើយនឹងដូរជាមួយនឹងបច្ច័យខ្លះខ្លះដើម្បីបរិភពហើយនឹងកសាងព្រះវិហារបន្តទៀតពេលហ្នឹងប្រសង់ទាំងអស់ហ្នឹងក៏គេឆ្ងល់មែនទែនគេថាងាយដូចខ្លួនឯងចេះចឹងតែពេលហ្នឹងខាងបច្ចាអធិការហ្នឹងក៏បានសួរថាអើឯស្គាល់មែនអត់ថាខ្ញុំស្គាល់ឲ្យតែប្រសង3 4អង្គមកឡើងទៅជាមួយខ្ញុំកណាទៅនឹងចុះមកខាងក្រោយនឹងមានប្រភេទថ្នាំហ្នឹងហើយបាទបន្ទាប់ពីលោកចៅអធិការបានចាប់ចែងកម្លាំងឲ្យឡើងទៅខាងលើភ្នំនឹងលោកតាអ៊ូពេលដែលគាត់ឡើងទៅលើភ្នំក៏បានឡើងទៅដល់ផ្ទះលោកតាហ្នឹងតែម្ដងពេលទៅដល់ផ្ទះលោកតាហ្នឹងលោកតាហ្នឹងក៏បានសើចញញឹមដាក់ថាងដាច់គុណឥឡូវដូចជាជ្រះជាងមុនហើយមិនមែនជ្រះនេះទេណាគាត់ស្មានតែគិតថាស៊ីច្រើនជាងមុនចឹងណាគាត់ថាអាត្មាស៊ីច្រើនតែញឹកចឹងដែរតាមពិតទៅគេហៅតែនិយាយជ្រះសម្បុលហ្នឹងណាជ្រះសម្បុលជាងមុនចឹងទៅបាទពេលហ្នឹងក៏បានសួរសុខទុក្ខទៅកាន់លោកតាហ្នឹងលោកតាហ្នឹងក៏ថាគាត់សុខសប្បាយធម្មតាទេហើយឡើងមកហ្នឹងមានកាយដែរពេលហ្នឹងក៏ថាខ្ញុំគឺឡើងមករកនឹងប្រភេទថ្នាំដើម្បីយកទៅនៅវត្តហើយក៏បានទុកថ្នាំហ្នឹងប្រគេនដល់យាយជីតាជីដែលគាត់បានយកចង្ហាន់មកវត្តចឹងណាពេលហ្នឹងក៏គាត់បាននាំប្រសងផ្សេងផ្សេងទៀតទៅកាប់ចឹងទៅដោយប្រសងផ្សេងផ្សេងទៀតគឺបានឃើញលោកតាហ្នឹងគ្រប់គ្នាទាំងអស់គឺអត់មានចន្លោះម្នាក់ណាមួយទេបាទបន្ទាប់ពីបានកាប់ថ្នាំហ្នឹងគឺបានច្រើនមែនទេបាទថ្នាំច្រើនមែនទេដល់ពេលហើយក៏បានយកទៅដល់វត្តយកទៅដល់វត្តហ្នឹងកាប់ចិញ្ច្រាមឡើងពេញចឹងទៅបាហាលឡើងពេញសឹកតែកន្ទេលសឹកថ្នោតហ្នឹងណាហាលពេញអស់ហើយបន្ទាប់មកក៏បានយកស្ងួតស្ងួតហ្នឹងយកមកដាក់ខ្ចប់ក្នុងស្លឹកចេកដោយស្លឹកចេកហ្នឹងគឺបានសពបាត់ទៅហើយរួចហើយពេលដែលដល់ថ្ងៃសិលហ្នឹងមានយាយជីតាជីងគាត់យកចង្ហាន់យកមកវត្តពេលហ្នឹងប្រសង់ក៏បានឲ្យថ្នាំអ្នកមកកញ្ចប់អ្នកមកកញ្ចប់អ្នកមកកញ្ចប់ដោយប្រាប់ថាថ្នាំនេះគឺជាថ្នាំឱសថបុរាណខ្មែរដែលព្យាបាលជំងឺសឹងតែ100មុខអញ្ចឹងយកទៅដាំទឹកផឹកទៅញោមញោមទាំងអស់គ្នាអញ្ចឹងណាពេលហ្នឹងក៏គាត់បានយកទៅដាំទឹកទៅហើយក៏បានជាសះស្បើយបាទពេលដែលជាសះស្បើយក៏ល្បីល្បាញរន្ទឺអញ្ចឹងណាថាលោកហ្នឹងគឺខ្លាំងបូកាយទៅបច្ចៅអតិការហ្នឹងគឺគាត់ចេះរកថ្នាំរកអីអញ្ចឹងទៅពេលហ្នឹងគឺល្បីទៅដល់បច្ចៅអតិការទេគឺមិនល្បីលោកតាអូនោះទេបន្ទាប់ឡើងមកហ្នឹងក៏គេបានប្រាប់ថាលោកតាអូទេដែលជាអ្នកដែលទៅរកថ្នាំហ្នឹងគឺគេអត់យកគុណសម្បត្តិទេបាទបច្ចៅអតិការគឺគាត់អត់យកគុណសម្បត្តិទេគឺគាត់ប្រាប់ទៅដល់លោកអង្គហ្នឹងតែម្ដងពេលហ្នឹងក៏គេបានប្រាប់ថាលោកអង្គនោះគឺជាអ្នកដែលប្រាប់អសុទ្ធបរាណនោះអញ្ចឹងហើយគួរតអគុណលោកនឹងទៅបាទបន្ទាប់ពីគេបានជាសះស្បើយគេក៏បានមកជាវម្ដងមកកញ្ចប់ពីកញ្ចប់មកកញ្ចប់ពីកញ្ចប់អញ្ចឹងទៅបាទបន្ទាប់ពីគាត់បានបួសបានរយៈពេលប្រមាណវស្សាហ្នឹងគាត់ក៏បានឡើងទៅលើភ្នំវស្សាទៀតឡើងទៅលើភ្នំវស្សានេះគឺគាត់ឡើងទៅជាប់តែម្ដងដោយលោកតាហ្នឹងពេលដែលឡើងទៅឃើញលោកតាហ្នឹងកំពុងតែអង្គុយនៅក្នុងខ្ទមរបស់គាត់ដោយគាត់បាននិយាយថាគឺគាត់ចិត្តទៅខាងកន្លែងគាត់វិញហើយដូច្នេះហើយគឺគាត់ចង់បង្រៀនមន្តអាគមខ្លះទៅកាន់ប្រសងនឹងតែដោយសារតែប្រសងគឺជាអ្នកកាន់សិលដូច្នេះហើយគឺមិនអាចនិយាយភូតភរកុហកបានទេ
អញ្ចឹងហើយសូមឲ្យគាត់ហ្នឹងគឺលាចាកបំនោះសិនទៅហើយចាំមកធ្វើជាសិស្សរបស់គាត់ពេលហ្នឹងណាក៏គាត់បានសម្រេចចិត្តថាគាត់នឹងសុំសឹកតែម្ដងដោយគាត់បានចុះមកខាងក្រោមវិញហើយក៏សុំបច្ចាវតិកាហ្នឹងគឺសុំសឹកឲ្យដើម្បីคลายទៅជាប្រសក់ដើម្បីឡើងមករៀននឹងខាងលោកតាអញ្ចឹងណាបន្ទាប់ឡើងមកគាត់ក៏បានសឹកដោយសារតែប្រសងគឺគាត់បានប្រសឹកឲ្យបាទពេលដែលបានសឹកហើយគាត់ក៏បានឡើងមកដល់កន្លែងលោកតានឹងតែម្ដងដោយលោកតានឹងគឺញញឹមឡើងព្រាយតែម្ដងពេលហ្នឹងក៏គាត់បានប្រាប់ថាគាត់នឹងទទួលលោកតាអូហ្នឹងគឺជាសិស្សតូលរបស់គាត់ដោយសារតែគាត់គឺគ្មានសិស្សនោះទេហើយគាត់ក៏បានប្រាប់ទៅដល់កូនសិស្សរបស់គាត់តែម្ដងប្រាប់ថាគាត់នឹងគឺជាលោកតាសច្ចាំងដែលគាត់នឹងគឺគង់នៅខាងភ្នំដងរៃអញ្ចឹងហើយគឺគាត់នឹងយាងត្រឡប់ទៅវិញដោយសារតែសម្ដេចព្រះគ្រូរបស់គាត់ហ្នឹងគឺបានកោះហៅគាត់ឲ្យទៅវិញហើយដូច្នេះហើយគឺគាត់សុំរយៈពេលខ្លះដើម្បីបង្ហាត់បង្រៀនមន្តអាគមទៅកាន់លោកតាអូហ្នឹងលោកតាអូពេលដែលលឺរបៀបនេះហើយគឺមានអារម្មណ៍មួយថាពុកកញ្ជ្រោលនឹងចង់រៀនមន្តអាគមហ្នឹងតែម្ដងដោយគាត់ដំបូងឡើយគឺគាត់បានហៅឲ្យគាត់ហ្នឹងគឺគោរពគាត់សិនធ្វើជាគ្រូពេលដែលគ្រប់គាត់ធ្វើជាគ្រូហើយគាត់បានឲ្យកម្ពីទៅកាន់លោកតាអូដោយកម្ពីនោះគឺសិតសឹងតាជាមន្តអាគមជាច្រើនដោយគាត់បានសាក់យ័ន្តទៅកាន់លោកតាអូនឹងដូចគ្នាដែលគាត់បានសាក់យ័ន្តរបស់យ័ន្តគឺយ័ន្តច្រើនណាស់បងប្អូនណាដឹងទេដូចជាយ័ន្តសម្រាយរាជសីគ្រុឌនាគកុជសីហ្នឹងគឺគាត់គឺចាក់ឲ្យនៅលើខ្លួនប្រាណរបស់លោកតាអូនឹងតែម្ដងតែពេលដែលគាត់ចាក់ហ្នឹងលោកតាអូគឺគាត់អត់មានការឈឺចាប់អីទេដូចជាគេយកដាយកទៅឆ្កឹះលេងចឹងគឺគាត់ដឹងតែពីអង្គើអង្គើទេដោយចាស់ចាស់គាត់បាននិយាយថាភាកច្រើនណាគឺគេចាក់របៀបនេះគឺគេប្រើបល័យបើកសាច់ថាបងប្អូនស្គាល់ទេតើបល័យបើកសាច់ហ្នឹងគឺយ៉ាងម៉េចដែរបើបងប្អូនដឹងគឺជួយខមមិនផងណាហើយខ្ញុំក៏មិនដឹងច្បាស់ដែរបន្ទាប់ពីគាត់បានចាក់បានមួយសិលគឺគាត់ចាក់តែ9សិលទេគឺគាត់នឹងយាងទៅភ្នំដងរាយគាត់វិញហើយពេលហ្នឹងក៏គាត់បានបង្ខំឲ្យខាងលោកតាអូហ្នឹងគឺរៀនមន្តអាគមជាច្រើនពេលហ្នឹងណាក៏លោកតាអូគឺជ្រើសរើសមន្តអាគមមួយគឺមន្តអាគមមហារំអិលហើយមន្តអាគមមហាសំកាំងពេលហ្នឹងលោកតាហ្នឹងក៏គាត់បានបង្ហាត់បង្រៀនតែម្ដងលោកតាហ្នឹងក៏បានមានសន្និការថាចេះអាត្មានឹងផ្ទៃមន្តអាគមមហាតំនឹងឲ្យមួយទៀតមហាតំនឹងនេះចាំអាត្មាជាអ្នកចាក់សាក់ឲ្យទៅកាន់សិស្សឯងពេលហ្នឹងគឺគាត់ចាប់ផ្ដើមនិយាយពីភាសារបស់គាត់ហើយភាសារបស់គាត់គឺភាសាលោកសច្ចាំងគឺនិយាយអាត្មាបាទនិមន្តដូចជាប្រសងដូចគ្នាដែរពេលមុនគឺគាត់និយាយខ្ញុំនិយាយតាអញ្ចឹងណាពេលហ្នឹងក៏គាត់ចាប់ផ្ដើមចាក់សាក់មហាតំនឹងទៅកាន់លោកតាអូដោយសាក់ដែលគាត់ចាក់ហ្នឹងគឺអត់មានឃើញទេអត់មានឃើញស្នាមសាក់សូម្បីតែមួយមជុលតែពេលដែលគាត់បាខឹងឬក៏ក្រោតជាមួយអ្នកណាម្នាក់គឺសាក់នឹងឡើងពេញខ្លួនតែម្ដងពេលគាត់បានចាក់រួចរាល់ហើយណាបាទចាក់រួចរាល់ហើយអញ្ចឹងគាត់ក៏បានឲ្យលោកតាអូនឹងគឺចូលទៅអង្គុយត្រាំនៅក្នុងទឹកមួយថ្លុកដែលនៅខាងមុខនៃគាត់នឹងដែលគាត់ឲ្យបានរែកទឹកមកហ្មងបាទរែកទឹកពីខាងជើងភ្នំយកមកចាក់នៅនឹងមុខអាស្រមរបស់គាត់ពេលហ្នឹងគឺគាត់បានទៅផ្សំឱសថបរាណជាច្រើនយកមកដាក់ចូលនៅក្នុងខាបនឹងអ្នកក្នុងប្លុកនោះតោះពេលហ្នឹងក៏គាត់បានយកមកយ៉ាងច្រើនហើយក៏ឲ្យលោកតាអូហ្នឹងអង្គុយត្រាំនៅក្នុងហ្នឹងដោយគាត់បានធ្វើពិធីធ្វើពិធីដើម្បីបញ្ចប់កិច្ចនិងបញ្ចប់នៃការបង្រៀនការបង្រៀនរបស់គាត់ណាគឺរៀនរយៈពេលគឺតាមពិតទៅគឺរៀនមិនយូរនោះទេគឺគាត់ប្រកាយមែនទេប
ាត់ថាមិត្តភ័ក្ដិគាត់ប្រខែណារៀនបានមួយឆ្នាំផងគឺបានចេះមន្តអាគមនឹងទាំងអស់លីងទៅហើយតែមន្តអាគមណាគាត់ចេះច្បាស់ច្បាស់ចឹងទៅមន្តអាគមណាចេះអត់ច្បាស់គឺអត់ច្បាស់ទៅតែអ្វីដែលគាត់ដាចេះច្បាស់ហ្នឹងគឺគាត់ចេះសាក់មហាទម្ងន់បាទគេហៅមហាទម្ងន់ហ្នឹងណាគឺម្ដាយរបស់គាត់ណាគឺអាចធ្វើឲ្យគោឡើងកមួយទាំងមូលគឺដួលងាប់បានអញ្ចឹងហើយគេហៅសាក់មហាទម្ងន់ពេលហ្នឹងក៏បានឲ្យចូលទៅត្រាំពេលដែលចូលទៅត្រាំរួចរាល់ហើយហ្នឹងក៏គាត់បានសូត្រមន្តហ្នឹងទៅគឺរយៈពេល3យប់3ថ្ងៃបាទ3យប់3ថ្ងៃគឺគាត់មិនបានហូបអ្វីទាល់តែសោះអញ្ចឹងគាត់ហេវណាស់បាទគាត់ហេវណាស់បាទគឺគាត់ចង់ឡើងតែម្ដងដែរតែបានត្រូវលោកតាសច្ចង្គហ្នឹងគឺគាត់មិនឲ្យឡើងនោះទេគឺគាត់ឲ្យនៅនឹងត្រាំនៅទឹកនឹងទៀតរហូតទាល់តែបាន3ថ្ងៃបងប្អូនហើយ3ថ្ងៃបងប្អូនទ្រាំបានអត់លោកតាអូអត់ពេលដល់បានគ្រប់3ថ្ងៃលើលោកតាថាអេវ៉ាងបាត់អូពីលោកតាអូឡើងពឹបមិនតន់ទាំងបានផ្លាស់អាវផ្លាស់ខោបងប្អូនអើយគឺជេកខ្ចីក្បាលក្បាលហ្នឹងគឺខំជេកខ្ចីខំយោខំយោខំយោអាជេកចត់ហ្នឹងក៏ឡើងចត់ដែរបងប្អូនណាបាទអាផ្លាយតបែកអាចិត្តទុំអាមិនតន់ទុំអាខ្ចីក្តឹបហ្នឹងគឺគាត់បេះយកមហូបទាំងអស់រហូតតល់តណែនពោះគាត់គោះក្បាលពោះផឹកទឹកអឹកក្អុកនឹងបដោយបាទគេហៅភើណាពេលហ្នឹងក៏គាត់បានសុំទោសទៅកាន់លោកតាសច្ចាងនៅសាតាខ្លួនហេវពេក3យប់3ថ្ងៃហើយតែលោកតាសច្ចាងហ្នឹងគឺ3យប់3ថ្ងៃគឺគាត់នៅធម្មតាគឺគាត់អត់មានហេវអត់មានអីទេគាត់ថាមកពីសើអាយរៀនអត់តាន់ដល់ពេលដែលរៀនដល់ដូចជាអាត្មាណាដូចជាលោកគ្រូគឺសើអាយអាចអត់បាយបានហើយរយៈពេល3ថ្ងៃទៅមួយអាទិត្យហ្នឹងអញ្ចឹងណាដោយសារតែបានតែធរអញ្ចឹងទៅបាទពេលដែលគាត់បានរួចរាល់ហើយគាត់ក៏បានអង្គុយមុខចំនឹងលោកតាខាងសច្ចាងនឹងតែម្ដងរួចហើយគាត់ក៏បានធ្វើប្រសិទ្ធីឲ្យម្ដងទៀតដោយគាត់បញ្ចុះនឹងព្រះដែលមានមួយព្រះអង្គដែលបានបញ្ចុះនៅលើថ្ងាសតែម្ដងពេលដែលគាត់បានបញ្ចុះនៅលើថ្ងាសហើយគាត់ក៏បាននិយាយថានេះគឺជាមន្តអាគមដែលលោកគ្រូផ្ទេរទៅឲ្យសិស្សអញ្ចឹងសិស្សយកមន្តអាគមរបស់គ្រូហ្នឹងគឺយកទៅប្រើការដើម្បីជួយអ្នកដែលតន់ខ្សោយជាងខ្លួនសូមកុំប្រើការនៅក្នុងអំពើបាបាយមុខអសោះបើសិនជាមិនធ្វើដូច្នោះទេនឹងមន្តអាគមទាំងអស់នឹងបានសាបរលាបទៅតាមគ្រូវិញលោកគ្រូបានចាក់ទៅឲ្យសិស្សលោកគ្រូបានផ្ទេរទៅឲ្យសិស្សលោកគ្រូក៏អាចយកពីសិស្សវិញបានដែរមិនថាអញ្ចឹងបងប្អូនបើគាត់និយាយអញ្ចឹងគឺយកបានហើយបើមិនតបពីលឺអញ្ចឹងហើយគាត់ក៏ថាគាត់នឹងបដិញ្ញាគាត់នឹងជួយទៅដល់បងប្អូនទាំងអស់គ្នាអ្នកដែលខ្សត់ខ្សោយជាងខ្លួនបើមិនតបពីនិយាយអញ្ចឹងហើយណាលោកតាក៏គាត់បានថាលាហើយអញ្ចឹងគាត់ក៏បានឲ្យវត្ថុស័ក្តិសិទ្ធមកកាន់គាត់នឹងដែរមកកាន់លោកតាអូហ្នឹងដែរគាត់បានឲ្យចាយកាច់ហើយនឹងខ្នាយជ្រូកព្រៃបាទតាមខ្នាយជ្រូកព្រៃចាស់ចាស់គាត់ដឹងហើយខ្នាយជ្រូកព្រៃតើមានអាមាត្រិតយ៉ាងណាគឺអាចដឹងពេលហ្នឹងក៏គាត់ឲ្យសក់កណ្ដាញ់បាទហើយគាត់ឲ្យលងហិនទៅទៀតអញ្ចឹងហើយគាត់ថានេះគឺជារបស់ស័ក្តិសិទ្ធដែលបានជាប់ខ្លួនកាយរបស់គាត់តាំងតែពីខាងភ្នំដងរ៉ែរហូតមកដល់ទីនេះអញ្ចឹងហើយយករបស់នេះយកទៅប្រើការទៅហើយរបស់នេះណាបើយើងគោរពវាបានល្អវានឹងតាមថែរក្សាយើងតែបើយើងគោរពមិនបានល្អទេវានឹងនាំទុកទោសទុកម្នាញ់ដល់យើងបន្ទាប់ពីឮគាត់និយាយនឹងចឹងហើយលោកគ្រូគាត់ក៏បានលាគាត់ពីនឹងទៅបងប្អូនហើយពេលដែលគាត់ចាប់ដើមលានឹងរោងដែលគាត់បានកំពុងតែអង្គុយនឹងក៏คล้ายទៅជាដុំថ្មបាទคล้ายទៅជាដុំថ្មគាត់កំពុងតែអង្គុយនៅលើដុំថ្មអញ្ចឹងហើយគាត់បានដឹងថាលោកគ្រូគាត់គឺមានមហាតរិទ្ធខ្លាំងបូកែណាស់អញ្ចឹងហើយក៏គាត់ខំហាត់រៀននឹងមន្តអាគមនឹងទាំងអស់ដែលគាត់បានបន្សល់ទុកកំពីដែលគេហៅថាស្លឹករឹតណាបាទស្លឹករឹតនឹងគឺទុកឲ្យគាត់
ពេលហ្នឹងគឺគាត់បានចុះមកខាងក្រោមវិញដែលគាត់បានដើរសំដៅទៅកាន់វត្តពេលហ្នឹងក៏សូមប្រសងគឺគង់នៅក្នុងវត្តហ្នឹងសិនបាទស្នាក់នៅក្នុងវត្តដោយបាននិយាយទៅកាន់ប្រសងថាខ្ញុំកណាសូមមកធ្វើជាអាចារ្យនៅទីនេះបានឬទេខ្ញុំកណានឹងជួយបាទស្រោចស្រង់និងជួយរោអសុទ្ធបរានដើម្បីឲ្យនៅវត្តនេះគឺមានឋានៈសុទ្ធបរានហើយក៏បង្រៀនមន្តអាគមទៅកាន់ប្រសងផ្សេងទៀតចឹងណាពេលហ្នឹងក៏គាត់បានទៅគង់នៅវត្តហ្នឹងទៅបន្ទាប់ពីគាត់គង់នៅបាននៅវត្តហ្នឹងដោយម្នាក់ហ្នឹងគឺគេអ្នកខ្លះគឺពេបមាត់ពេបកជាមួយគាត់ដោយសារតែគាត់ក្មេងសោះហេតុអីបានជាស្លៀកពាក់សរបៀបនេះធ្វើដូចជាខ្លួនឯងហ្នឹងលោកតាសច្ចាំងឬមួយក៏អ្នកចិត្តត្រាស់ដឹងចឹងណាតែពេលហ្នឹងក៏មានថ្ងៃមួយលោកយាយម្នាក់ហ្នឹងគឺគាត់ឈឺរ៉ាំរ៉ៃយូរហើយដោយសារតែត្រូវអំពើរបស់គេដោយសារតែអំពើហ្នឹងគឺអំពើរបស់កូនប្រសាគាត់ហ្នឹងណាអាហ្នឹងលោកតាលេងគាត់និយាយពេលដែលមកមើលគាត់ចឹងទៅក៏គាត់បានប្រាប់ថាអូលោកយាយនៅសល់បន្តិចទៀតលោកយាយផុតដង្ហើមបានដល់ដង្ហើមដល់គ្នាទេអីលោកយាយបាននិយាយថាមែនហើយចៅអើយមែនហើយគឺយាយមិនបានដង្ហើមដល់គ្នាហ្នឹងគឺសឹងតែដាច់ម្ដងកាលពេលហ្នឹងណាក៏លោកតាអូហ្នឹងក៏បានប្រាប់ថាលោកយាយគឺត្រូវអំពើគេហើយលោកយាយគឺត្រូវអំពើរបស់អ្នកដែលនៅក្បែរក្បាលលោកយាយហ្នឹងគឺខ្ញុំមិនហ៊ាននិយាយចំទេដែលខ្លាចតែហ្នឹងគឺវាអាចធ្វើបាបលោកយាយទៀតដូច្នេះហើយលោកយាយចូលមកចិត្តខ្ញុំមកចាំខ្ញុំជួយដោះអំពើទៅកាន់លោកយាយព្រោះឲ្យលោកយាយគឺជាដូចជាម្ដាយខ្ញុំហើយបាទបន្ទាប់ពីគាត់បានធ្វើការដោះអំពើទៅកាន់លោកយាយហ្នឹងដោយយកបានចេញមកដូចគោលមានស្បែកក្បីមានជាសក់មានជាច្រើនទៀតបាទគឺមានច្រើនហើយពេលហ្នឹងក៏បានជាសះស្បើយលោកយាយហ្នឹងក៏អរគុណទៅកាន់ប្រសងទៅដោយពេលហ្នឹងណាក៏បានដឹងថាប្រសងគឺគាត់មានមន្តអាគមខ្លាំងពូកែមួយមួយគឺចូលមកគឺសុំឲ្យគាត់បាទមើលរាសីហ៎មើលអីមើលខាងបាទដូចទិញឡានទិញអីឬក៏ទិញម៉ូតូហ្នឹងក៏តែងតែឲ្យគាត់កលាស់ទឹកជាប្រចាំជាងទៅពេលហ្នឹងណាតែគាត់មិនបានផ្លេចពីការរោធ្នាំរបស់គាត់ទេរហូតទាល់តែគាត់ឡើងទៅរោធ្នាំនៅនឹងលើភ្នំហ្នឹងគាត់បានឲ្យបាទលោកតាលេងហ្នឹងគឺថ្នាំបានតិចដែរលោកតាលេងហ្នឹងពេលដែលបានយកថ្នាំគាត់មកលក់ដោយបានប្រាប់ឈ្មោះថាអូថ្នាំរបស់លោកតាអូលោកតាអូអញ្ចឹងម្នាក់ដែលបានឮអញ្ចឹងណាឬកិត្តិនាមរបស់គាត់ក៏បាននាំគាត់ទិញថ្នាំរបស់លោកតាលេងអញ្ចឹងទៅពេលហ្នឹងគឺគាត់លក់ដាច់មែនទែនបាទលក់ដាច់បងដោយសារឈ្មោះកិត្តិស័ព្ទរបស់លោកតាលេងហ្នឹងគឺគាត់ខ្លាំងពូកែហើយអញ្ចឹងថ្នាំហ្នឹងគឺជាថ្នាំពិតរបស់គាត់មិនមែនជាថ្នាំคล้ายๆទេពេលដែលអ្នកយកទៅដាំផឹកទៅក៏គេបានជាសះស្បើយយ៉ាងទៅតាំងពីពេលហ្នឹងមកហ្នឹងក៏គេហៅថាលោកតាអាចារ្យអូលោកតាអាចារ្យអូដែលនៅគង់នៅនឹងខាងភ្នំមណ្ណនហ្នឹងបាទបន្ទាប់ក្រោយឡើងមកទៀតមកគាត់បានជួយទៅដល់បងប្អូនច្រើនណាស់អ្នកដែលទីទាល់ក្រគាត់តែងតែយកបាទសម្ភារៈប្រើប្រាស់និងគ្រឿងឧបភោគបរិភោគយកទៅឲ្យចឹងទៅបាទបន្ទាប់ពីគាត់បានគង់នៅនឹងវត្តហ្នឹងបានរយៈពេល7ឆ្នាំរយៈពេល7ឆ្នាំគឺគាត់បានជួយច្រើនមែនទែនបាទបន្ទាប់ពីគាត់បានជួយរួចរាល់ហើយគាត់ក៏បានលាលោកគ្រូគាត់ឡើងទៅលើភ្នំវិញដោយគាត់បានមកដល់ផ្ទះគាត់សិនដោយគាត់បានទៅមើលឪពុករបស់គាត់ហើយក៏គាត់បានលាឪពុករបស់គាត់គឺថាអ្នកមានគុណណាយ៉ាងណាក៏នៅតែអ្នកមានគុណយើងដែរពេលដែលដើរទៅដល់ផ្ទះឪពុកឃើញឪពុកកំពុងតែឈឺបាទដេកនៅលើគ្រែរ៉ាំរ៉ៃរីឯម្ដាយចុងរបស់ខ្លួនកំពុងតែធ្វើខ្លួនដើរលេងអញ្ចឹងណាពេលហ្នឹងក៏គាត់បានទុកថវិកាខ្លះទៅកាន់ឪពុករបស់គាត់ហើយគាត់បានទុកថ្នាំឱសថបរាណជាច្រើនទៅកាន់ឪពុករបស់គាត់ពេលហ្នឹងក៏គាត់បានលើកដៃសំពាំងទៅដល់ឪពុករបស់គាត់ថាសូមគោរពអ្នកដែលមានគុណអ្នកដែលបានផ្ដល់កំណើតមកឲ្យខ្ញុំបាទឥឡូវនេះខ្ញុំបាទនឹងបានយកមក
យកសម្ភារៈខ្លះយកមកជូនអ្នកមានគុណហើយខ្ញុំក៏សូមលាអ្នកមានគុណដើម្បីទៅរកព្រះធម៌ហើយដូច្នេះសូមអ្នកមានគុណនាំឲ្យបានសុខរួចហើយក៏បានដើរចេញពីនឹងទៅដើរសំដៅទៅកាន់វត្តវិញរួចក៏បានលាព្រះសង្ឃទាំងអស់គ្នាហើយក៏បានឡើងទៅលើភ្នំតាំងពីពេលនឹងមកក៏គ្មានអ្នកណាបានលេចលឺដំណឹងរបស់លោកតានឹងទៀតដែរបាទបន្ទាប់ពីក្រោយក្រោយឡើងទៀតមកព្រះសង្ឃក៏បាននាំគ្នាឡើងទៅរត់ថ្នាំអសុទ្ធបរាណដែលនៅលើភ្នំណាតែមួយរយៈក្រោយក្រោយនេះក៏ខ្ញុំមិនដឹងថាព្រះសង្ឃឡើងទៅរត់ថ្នាំឬក៏មិនរត់ថ្នាំទៀតដែរដែលឮលោកតាលេងក៏បាននិយាយថាគាត់នៅបានតែលក់ថ្នាំរបស់ព្រះសង្ឃទៅដែរប្រហែលជាព្រះសង្ឃគឺនៅតែគង់នៅតែរត់ថ្នាំនៅលើភ្នំនឹងដោយសារតែគាត់គឺនិយាយឡើងមើងម៉ាត់មែនទែនដោយសារពេលហ្នឹងខ្ញុំសួរគាត់ហ្នឹងគឺគាត់បដើមកថ្ងៃត្រង់ហើយជាពិសេសហ្នឹងគឺអាវគាត់ឡើងអាចចាយតែម្ដងអាចចាយចឹងហើយខ្ញុំក៏ទៅចូលសួរគាត់ហើយខ្ញុំបានទិញមកកញ្ចប់ដែរតែមកកញ្ចប់ហ្នឹងគឺបានមកដល់តែក្រុងភ្នំពេញនឹងគប់ចឹងទៅហើយខ្ញុំក៏បានផ្លិចយកថ្នាំទៅស្រុកអញ្ចឹងក៏បានផ្លិចបាត់នោះហ្នឹងទៅបាទប្រពន្ធតកែរបស់ខ្ញុំគឺគាត់ដាំទឹកផឹកទៅក៏បានជាសះស្បើយក្នុងដែរទៅហ្នឹងហើយបងប្អូនអញ្ចឹងក្នុងសាច់រឿងហ្នឹងគឺមានតែប៉ុណ្្នឹងទេដោយសារតែលោកតាអូហ្នឹងគឺគាត់បានឡើងទៅលើភ្នំវិញហើយក៏បាត់សូដំណឹងតាំងតែពីពេលហ្នឹងមកមានសល់តែឈ្មោះថាថ្នាំរបស់លោកតាអូតែប៉ុណ្ណោះហើយបញ្ជាក់បន្តិចគឺគាត់ចេះមន្តអាគមអូមអាមជាច្រើនដែលលោកតាសច្ចាំងគឺបានបង្ហាត់បង្រៀនមកដល់គាត់លោកតាសច្ចាំងចេះអីក៏គាត់ចេះនឹងដែរហើយបានលឺលិខិតលិងថាគឺគាត់នឹងនិមន្តទៅកាន់ភ្នំដងរែកដើម្បីទៅជួបនឹងសម្ដេចព្រះគ្រូរបស់គាត់រយៈពេលប្រមាណឆ្នាំប្រមាណឆ្នាំចឹងទៅហ្នឹងហើយបងប្អូនអញ្ចឹងសាច់រឿងហ្នឹងគឺមានតែប៉ុណ្្នឹងទេហើយបើបងប្អូនមានសាច់រឿងថ្មីថ្មីក៏អាចចែករំលែកមកកាន់ខ្ញុំបាទបានដែរខ្ញុំបាទនឹងជួយសម្រាយទៅកាន់បងប្អូនទាំងអស់គ្នាតែម្ដងហ្នឹងហើយបងប្អូនអញ្ចឹងខ្ញុំបាទក៏សូមលំអោនកាយគោរពលាបងប្អូនត្រឹមតែប៉ុណ្ណេះសិនហើយហើយក៏សូមខន្តីអភ័យទោសទៅដល់បងប្អូនផងដែរបើសិនជាខ្ញុំបាទនិយាយទៅរឿងល្អល្អកន្លែងណាបន្តិចដោយសារតែខ្ញុំបានប្រាប់បងប្អូនហើយថាខ្ញុំនិយាយទៅរឿងងល់តាមកនតិចហើយថ្ងៃនេះដោយសារតែថ្ងៃនេះគឺបាទអត់សូវស្រួលខ្លួនអញ្ចឹងខ្ញុំនិយាយទៅបាទដោយសារតែខ្ញុំត្រូវការវីដេអូដើម្បីចែកជូនបងប្អូនទុកគ្រាន់ជាការស្ដាប់ទៀតហើយបងប្អូនស្ដាប់រឿងនេះហើយស្ដាប់ដោយការគួរពិចារណាផងថាជឿឬក៏មិនជឿអញ្ចឹងខ្ញុំបាទក៏សូមជូនពរទៅកាន់បងប្អូនទាំងអស់គ្នាសូមឲ្យមានសុខភាពល្អសំណាងល្អនិងរោគស៊ីទទួលទានមានបាននិងត្រជាក់ត្រជុំបាទទាំងអស់គ្នាតែម្ដងបាទអរគុណច្រើនបងប្អូនបាទជម្រាបលា